សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីចា៎គណៈពេលនេះផងដែរនិងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានជាកថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកំសាន្តផងដែរតាមរយៈអត្ថបទជាកថ្មីនេះគឺមានចំណងជើងថាពីស្អែកនេះទៅណាមកណាដាក់អាវភ្លៀងផងរដូវវស្សាមកដល់ហើយធ្លាក់ភ្លៀងច្រើនថ្ងៃទូទាំងប្រទេសនៅថ្ងៃទី12ខែឧសភាឆ្នាំ2020នេះក្រសួងធនធានទឹកនិងអូតុនិយមបានចេញផ្សាយអំពីការព្យាករណ៍អាកាសធាតុចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី19ខែឧសភាឆ្នាំ2020តាមការចាប់ព្យាករណ៍បានឲ្យដឹងថាជ្រលងសម្ពាធទាបបង្កើនឥទ្ធិពលមកលើភាគពាយព្យនិងខាងជើងកម្ពុជានៅថ្ងៃទី15ខែឧសភាឆ្នាំ2020របបខ្យល់មូសុងនិរដីបក់មកលើកម្ពុជាជាមួយនឹងការចាប់ផ្ដើមមកដល់រដូវវស្សាស្ថានភាពបែបនេះធ្វើឲ្យចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែឧសភាធាតុអាកាសនៅកម្ពុជាប្រែប្រួលដូចខាងក្រោមទី1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី25ទៅដល់28អង្សាសេសីតុណ្ហភាពអតិបរមាមានពី36ទៅដល់39អង្សាសេចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ឧសភាភ្លៀងនឹងបន្តធ្លាក់រាយប៉ាយក្នុងកម្រិតពីតិចទៅបង្គួរទី2បណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងខ្ពង់រាបអេសានសីតុណ្ហភាពអបបរមាមានពី24អង្សាទៅដល់27អង្សាសេសីតុណ្ហភាពអតិបរមាមានពី34ទៅដល់38អង្សាសេចាប់ពីថ្ងៃទី15ទៅដល់ទី19ខែឧសភាភ្លៀងនឹងបន្តធ្លាក់រាយប៉ាយក្នុងកម្រិតពីខ្សោយទៅបង្គួរទី3បណ្ដាខេត្តនៅតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី25ទៅដល់28អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅដល់36អង្សាសេនឹងមានភ្លៀងធ្លាក់រាយប៉ាយនៅក្នុងកម្រិតពីតិចទៅបង្គួរក្រសួងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសូមប្រុងប្រយ័ត្នចំពោះបាតុភូតកូរ៉ុនទះនិងខ្យល់កន្ត្រាក់ដែលអាចកើតឡើងចាមានជាយថាហេតុជាពិសេសបណ្ដាខេត្តនៅតំបន់វាលទំនាបនៅក្នុងនោះមានជាអាចចាដូចជាខេត្តបន្ទាយមានជ័យប៉ៃលិនពោធិ៍សាត់បាត់ដំបងសៀមរាបឧត្តរមានជ័យនៅខេត្តព្រះវិហារចាប់ពីថ្ងៃទី13ទៅដល់ថ្ងៃទី16ខែឧសភាផងដែរចា៎ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានព្យាករណ៍ដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់សូមប្រិយមិត្តចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចា៎សូមអរគុណសូមគោរពលា